¿Dónde?
Hãy subscribe cho
ហើយយាយខែ3ដែរចាំមកចាំទៅហើយបងចាំតើតែចាំចាំតែអានេះជួយនោះលេងមិញមកចាំទីអានោះអូយទៀតនោះនេះអូយចាំអាចចាំអាចចាំអីនេះនេះចាំទេហោមកលេចហើយវេយកទៅនេះបងទេបាទខ្ញុំថាបញ្ញាបណ្ណាបាទឯងហាក់ស្អីឃើញណាបាត់ទៅសាច់សាច់ទៅអត់ទេបាច់ទេថាទេហើយអូស្ទឹកឡើងហើយតែមកនោះទៀតណានៅនោះតែមកបងបងទៅនោះខ្ញុំមកទៅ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 អត់បងអើកូនរៀបមកនេះបងម៉ាញ់នោះដល់តែអូមិនបាញ់ទេមកអូហើយចាលទេទៅតាមទៅយ៉ាងហើយអត់អូអូអូទៀតទៀតយ៉ាប់អញថាដាក់ខ្សែរបស់អញមកក្រាមនោះគឺពាកវាយោដល់ដល់នេះដាក់លើទៅបាទតែនេះយើងបែកនេះមិនធំទេតែមិនតែដាក់ខាងក្រៅលើដាក់តែលើកលើកអញ្ចឹងទេតែនេះដាក់ខាងក្រៅតាមងារនៅទីនេះមកអេទៅមកហើយមកទៅស្វ័យបានទៅបាទដល់ទីនេះបើកែមកយកមកហាដល់មកមកជាប់រយនេះអានេះជាប់នេះបាទខ្លះអានេះបាទទៅឲ្យទៅមកទៅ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 ប្រា
Thank you.
មកហើយបែរក្រៅជួយធ្វើទាដល់ញោមក្រីក្រ